ចាថ្ងៃនេះមក unboxing មីជាតិមានពីររសជាតិមានរសជាតិឆាស៊ុតមឿនបងប្អូនហើយនឹងម្ជូរបង្គាអញ្ចឹងយើងមកគាំទ្រផលិតផលក្នុងស្រុកដើម្បីជួយឲ្យប្រទេសយើងរីកចម្រើនទាំងអស់គ្នាអញ្ចឹងតោះយើងមក unboxing ថាតើមីនឹងយើងហែកមកតើកញ្ចប់មីពិតពិតឬក៏អត់អញ្ចឹងណាអញ្ចឹងចាប់ផ្ដើមបើកណាបងប្អូនវ៉ាវអត់មានមីហៅថាមីស្អីបងប្អូនមិនមីកោកតែសបកទេណាអឺគេហៅថាមានមីកោកតែសបកក្នុងមីចៅអីមិនអត់មានទេបងប្អូននេះមីកោករបស់ខ្មែរយើងពិតពិតនេះបងប្អូននេះគឺធ្វើឡើងស្តង់ដារត្រឹមត្រូវចាមីកោកខ្មែរយើងទេអញ្ចឹងយើងទៅ unboxing នេះមីកោកណាផលិតនៅប្រទេសខ្មែរយើងនឹងឯងអញ្ចឹងយើងពហិការទាំងអស់គ្នាបងប្អូននេះឆ្ងាញ់ណាមីកោកនឹងរសជាតិវិញគឺថាបើនិយាយពីសាច់មីវិញគឺស្វិតហើយយើងស្រស់ទុកបានយូរច្រើនណាស់បងប្អូនបាទនេះអានេះរសជាតិគេហៅថាឆាស៊ុតមឿនបងប្អូននេះបើកមកចាគឺអត់មានខ្សែបន្លំទេនេះគឺជាមីជាតិរបស់យើងនឹងឯងចាណាមានពីររសជាតិបងប្អូននេះខ្ញុំទិញមកពីរចុចមានពីររសជាតិមានជាតិបង្គាហើយនឹងស៊ុតបងប្អូនចាអូឆ្ងាញ់ណាឆ្ងាញ់ហើយបើនិយាយពីសាច់មីវិញគឺច្រើនណាបងប្អូនមកកញ្ចប់ពីកញ្ចប់អីគឺច្រើនមែនទេនេះយើងនឹងគ្នាពហិការងាកមកគាំទ្រផលិតផលរបស់ខ្មែរយើងវិញបងប្អូនណាខ្មែរយើងអាចធ្វើបានគ្រប់យ៉ាងស្អីក៏យើងអាចធ្វើបានដែរណាបងប្អូនឲ្យតែយើងតាំងចិត្តឲ្យតែយើងចេះឈឺចាប់នៅអ្វីដែលយើងចង់ធ្វើបងប្អូនយើងធ្វើបានទាំងអស់នេះមានតែយើងខ្លាំងទេបងប្អូននេះទើបគេមិនហ៊ានមើលងាយយើងបានណាបងប្អូន